តើពុកម៉ែបងប្អូនប្រិយមិត្តយល់យ៉ាងណាដែរចំពោះផ្លូវលំមួយខ្សែនេះប្រជាពលរដ្ឋដែលរស់នៅក្នុងភូមិមឿនត្រាសង្កាត់ស្ពានថ្មខណ្ឌដង្កោរាប់រយពាន់គ្រួសារបានរអ៊ូរទាំគ្រប់គ្រប់គ្នានៅពេលដែលធ្វើដំណើរឆ្លងកាត់លើផ្លូវលំមួយខ្សែនេះម្ដងពួកគាត់បាននិយាយថាលោកសឹងតែធ្លាក់ថ្លើមនិងសួតចេញពីខ្លួនហើយមានពេលខ្លះក៏រអិលដួលនិងជាពិសេសស្ត្រីដែលមានផ្ទៃពោះអាចនឹងប្រឈមហានិភ័យខ្ពស់សូមស្ដាប់សំឡេងប្រជាពលរដ្ឋសម្ញាធរខណ្ឌកៅជួយមើលផ្លូវនេះចូលប្រៃ VIP VIP នេះកាត់ស្ពានថ្មនៅដល់កហើយលិចអស់ហើយភ្លៀងមកថ្មនោះចាក់ចោលខាងដឹងខាងជាខាងប្រៃលក្ខីវ័នគាត់ប្រងធ្វើឬក៏យ៉ាងម៉េចឯថ្មនោះចាក់ចោលអត់ឃើញឈូសឆាយឲ្យសោះទុកចោលហើយសូមឲ្យខាង ABC ជួយមើលសួរព័ត៌មានតិចមកយ៉ាងម៉េចទៅបើផ្លូវប្រជាពលរដ្ឋនឹងចេញចូលពិបាកយ៉ាងមើលផ្លូវមកចាក់តែអត់ព្រមឈប់ព្រមឆាយឲ្យប្រជាពលរដ្ឋយើងជិះធ្វើដំណើរបានសមរម្យនេះសំចិត្តទុកចោលនៅពិបាកយ៉ាងមើលជួយមើលផ្លូវផងបើយោងតាមប្រសាសន៍សម្ដេចមានប្រសាសន៍ថាសូមឲ្យអស់លោកអភិបាលក្រុងខណ្ឌគិតគូររឿងធ្វើផ្លូវផងសូមបញ្ជាក់ផងដែរថាផ្លូវលំមួយខ្សែខាងលើនេះមានប្រវែងប្រហែល800ម៉ែត្រចុះពីផ្លូវលេខ217ឆ្ពោះទៅភូមិមឿនត្រាសង្កាត់ស្ពានថ្មពុកម៉ែបងប្អូនប្រជាពលរដ្ឋខ្លះក៏បានលើកឡើងថាផ្លូវមួយខ្សែខាងលើនេះស្ថិតនៅក្នុងរាជធានីភ្នំពេញហេតុអ្វីក៏ពិបាកជាងផ្លូវស្រុកស្រែចំការទៅទៀតនិងខ្លះក៏មានចម្ងល់ថាក្នុងមួយឆ្នាំមួយឆ្នាំថវិកាដែលផ្ដល់ពីរដ្ឋាភិបាលដើម្បីអភិវឌ្ឍភូមិឃុំតើពួកគាត់យកទៅណាហេតុអ្វីមិនធ្វើផ្លូវមួយខ្សែខាងលើនេះឲ្យបានស្អាតដើម្បីសម្រួលជួយដល់ពុកម៉ែបងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរឆ្លងកាត់និងជាពិសេសនោះដើម្បីសុភមង្គលភាពស្រស់ស្អាតក្នុងភូមិសង្កាត់ផងដែរជាចុងក្រោយពួកគាត់បានសំណូមពរដល់ថ្នាក់ដឹកនាំសូមមេត្តាជួយត្រួតពិនិត្យនិងចាក់បេតុងផ្លូវមួយខ្សែនេះជូនពួកគាត់ផងព្រោះពួកគាត់ពិបាកច្រើនឆ្នាំហើយ Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន OMA Cambodia